ឡើងមកដល់ផ្លូវថ្នល់កក្រោះរថយន្តបើកឆ្ពោះទៅមុខលឿនស្លេវគ្រប់គ្នាស្ងាត់ស្ងៀមហាក់បីដូចជាពុំមានរឿងអ្វីយកមកនិយាយឡើយយូយូឮមាត់ម៉ាក់មីងនិយាយទៅលោកពូម្ដងម្ដងខ្ញុំប្តីក្បាលទៅបង្អែករថយន្តស្រមើស្រមៃទៅរឿងផ្សេងផ្សេងសួរទៅអារម្មណ៍ខ្លួនឯងថាហេតុអ្វីបានជាខ្ញុំនេះសុខចិត្តទៅនៅជាមួយម្ដាយមីងដោយគ្មានស្រណោះឪពុកម្ដាយបង្ការរបស់ខ្លួនឯងដូច្នេះឬមួយក៏ខ្ញុំនេះកើតមកពងវិញផ្ទៃទីដឹងដូចជាចម្លែកណាស់ខ្ញុំនេះកើតនៅស្រុកស្រែបែរជាទៅនៅទីក្រុងរីឯម្ដាយខ្ញុំកើតនៅភ្នំពេញតែគាត់បែរជាមកនៅស្រុកស្រែទៅវិញគិតចុះគិតឡើងរថយន្តក៏មកដល់កំពង់ត្រាំថ្នល់ទៅតឹងហើយបត់ស្ដាំនៅលើផ្លូវជាតិលេខ4បើកឆ្ពោះទៅទីក្រុងភ្នំពេញតែត្រូវនឹងពេលព្រះអាទិត្យអស់ស្ដងគត់ផងដែរបន្ទាប់ពីពេលនោះទៅខ្ញុំក៏បិទភ្នែកលងលក់តែម្ដងស្រាប់តែឮសូរមាត់ម៉ាក់មីងប្រាប់មីងដានថាបងដានដាស់អាបាត់ឡើងឲ្យវាមើលយន្តហោះមីងដានបានដាស់ខ្ញុំនៅពេលដែលខ្ញុំបានដឹងខ្លួនរួចទៅហើយខ្ញុំក៏ងើបមើលយន្តហោះតាមពីម្ដាយមីងប្រាប់ហើយចាប់ពីពេលនោះមកខ្ញុំក៏ងើបអង្គុយរហូតមើលផ្លូវភ្លើងអគ្គិសនីគេហដ្ឋាននិងអគារនានា